កិច្ចដាមនាងខ្ញុំសំគ្រប់ដល់ឯកឧត្តមលីប៊ុនឆៃជាអគ្គនាយករងនៃបាល់ទីក្រុបជាទីគោរពដ៏ខ្ពង់ខ្ពស់សំគ្រប់ដល់ប្រធានគណៈថាបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពជំរាបសួរនាងខ្ញុំឈ្មោះផាត់យុមនីសិទ្ធិកាជាបេក្ខជនទី3រៀននៅថ្នាក់ទី3ក៏មួយមកពីសាលាបែធីអន្តរជាតិសាខាទី14ក្រាតាខ្មៅខេត្តកណ្ដាលថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍សមនយ៉ាងក្រៃលែងដែលបាននាំមកប្រកួតប្រជែងអំណាចអប់រំមួយដែលមានចំណងជើងថាសត្វអន្ត្រីនិងក្រពើដំរែគ្នាស៊ីសូមអមវេទិកាតែមូលរីករាយសម្ដាប់ដូចតទៅអំណាចសត្វអន្ត្រីនិងក្រពើដំរែគ្នាស៊ីមាននីតិមួយថាមានសត្វអន្ត្រីមួយនៅលើកោះកណ្ដាលសមុទ្រហើយមានក្រពើមួយធ្វើរូងនៅលើកោះនោះផងដែរសត្វអន្ត្រីនោះតែងតែจะឆាបដំរីពីត្រើយសមុទ្រយកមកឆីនៅខាងរោងក្រពើជាប្រចាំថ្ងៃមួយក្រពើឃើញអន្ត្រីป้อมដំរីនឹងឆីហើយក្រពើនោះគិតក្នុងចិត្តថាអញនឹងដណ្ដើមសាច់ដំរីនោះពីអន្ត្រីមកឆីលឺអន្ត្រីป้อมដំរីមកជង្រកវាដែលធ្លាប់តែបរិភោគរៀងរាល់ថ្ងៃនោះក្រពើនោះក៏វាចេញពីរូងឡើងទៅរកអន្ត្រីហើយសួរថាម្នាអន្ត្រីម្លេចក៏ឯងមកលួចសាច់ដំរីជាអាហារអញអន្ត្រីឆ្លើយថាដំរីនេះអញទើបតែឆាបយកមកពីត្រើយសមុទ្រអំបាញ់មិញនេះឯងម្លេចក៏ឯងថាអញជាអ្នកលួចអាហារឯងវិញក្រពើនិងអន្ត្រីឆ្លោះគ្នាដំដើមសាច់ដំរីគ្នាទៅវិញទៅមកក៏នាំគ្នាទៅដឹងពោធិសត្វជាតបោះនៅទីនោះក្រពើនិងអន្ត្រីដឹងដោយរៀបរាប់ពីដំណើររឿងនិងហេតុផលរៀងៗខ្លួនក្រពើថាខ្ញុំខំដំរីនឹងឆីនៅឯរូងលំនៅខ្ញុំជារៀងរាល់ថ្ងៃតែអន្ត្រីនេះមកដំដើមសាច់ដំរីខ្ញុំនឹងយកឆីអាហារវាទៅវិញអន្ត្រីឆ្លើយថាដំរីនេះខ្ញុំពិតជាអ្នកឆាបពីត្រើយសមុទ្រយ៉ាងប្រកបទើបតែមកដល់ខ្ញុំគិតនឹងឆីស្រាប់តែក្រពើនេះវាឡើងពីរូងទៅមកចោទថាខ្ញុំលួចចំណីវាទាំងនេះសូមព្រះអង្គពិចារណាឲ្យខ្ញុំហងតើបតាបោះមើលដល់ទីកន្លែងដំរីឃើញតែស្នាមក្រចកអន្ត្រីពុំឃើញចង្កូមក្រពើលូឡើយព្រះអង្គយកក្រចកអន្ត្រីមកផ្ទប់មើលយកថាមែនតាបោះថាអន្ត្រីនេះយកជាមានសាស័យពិតមែនឯក្រពើឥតសាស័យអ្វីឡើយទើបកាត់សេចក្តីនោះឯក្រពើចាញ់អន្ត្រីជាបន្តទៅនេះអនុញ្ញាតឲ្យរូបនេះខ្ញុំបកស្រាយអត្ថន័យនៃអត្ថបទខាងលើជូនអង្គពិធីដូចតទៅអង្គវេទិកាទាំងមូលជាទីគោរពអត្ថបទខាងលើនេះបានអប់រំឲ្យយើងដឹងពីគុណតម្លៃ3ចំណុចធំៗដូចតទៅចំណុចទី1ការលុបលន់នាំមកនូវសេចក្តីវិន័យគឺចង់អប់រំឲ្យមនុស្សចេះទុកចិត្តមិនចង់បានហួសហេតុមានភាពស្កប់ស្កល់និងប្រកាសខ្ជាប់នៅសច្ចធម៌ហើយការមិនលុបលន់នឹងធ្វើឲ្យយើងរស់នៅដោយកិត្តិយសនិងជាផុតពីសេចក្តីវិន័យចំណុចទី2ការមើលនិយាយកុហកដើម្បីតែផលប្រយោជន៍គឺជាការអប់រំឲ្យមនុស្សចេះគួរប្រកាសខ្ជាប់នៅភាពស្មោះត្រង់មិនបបិឆោតអ្នកដទៃឬនិយាយបំពិតដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនមនុស្សដែលនិយាយការពិតមិនបបិឆោតអ្នកដទៃឬមិនទទួលបានការគោរពការទុកចិត្តនិងអាចរស់នៅក្នុងសង្គមដែលមានកិត្តិយសនិងសេចក្តីថ្លៃថ្នូរចំណុចទី3ការដោះស្រាយបញ្ហាដោយសតិវិធីគឺជាការអប់រំឲ្យមនុស្សជាប្រាជ្ញាអត់ធ្មត់ស្ដាប់និងគោរពគ្នាទៅវិញទៅមកវាជាវិធីល្អបំផុតក្នុងការបញ្ចប់ចំនួនដោយមិនបង្ករបួសស្នាមនិងការបែកបាក់ហើយជួយឲ្យសង្គមជាតិរស់នៅប្រកបដោយសុខសន្តិភាពសរុបមករឿងសត្វអន្ត្រីនិងក្រពើដំរែគ្នាស៊ីបានអប់រំឲ្យយើងមានភាពស្មោះត្រង់ជៀសវាងពីភាពលុបលន់រៀនដោះស្រាយបញ្ហាដោយសតិវិធីដូចនេះយើងទាំងអស់គ្នាត្រូវអនុវត្តតាមគោលនយោបាយនេះដើម្បីឲ្យប្រទេសជាតិយើងការរស់នៅប្រកបដោយភាពសុខសាន្តនិងមានការអភិវឌ្ឍជានិរន្តរ៍ទៅឥឡូវនេះការអនុញ្ញាតរបស់ខ្ញុំបានឈានមកដល់ទីបញ្ចប់មុននឹងបញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណដល់ប្រធានគណៈថាបតីគណៈកម្មការលោកគ្រូអ្នកគ្រូដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការអនុញ្ញាតរបស់នេះខ្ញុំពីដើមរហូតដល់ចប់នេះខ្ញុំសូមជូនពរឲ្យអង្គវេទិកាទាំងមូលឲ្យជួបតែពុទ្ធពរទាំង4ប្រការនោះគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀតឃ្លាតឡើយសូមគោរពអរគុណនិងសូមអរគុណ